សូមស្វាគមន៍មកកាន់វគ្គសិក្សា Python ចំណុចទី1គឺ variables variables ត្រូវបានប្រើដើម្បីទុកតម្លៃក្នុង Python ពួកវាត្រូវបានចាត់តាំងដោយប្រើសញ្ញាស្មើចំណុចទី2គឺ data types Python មានប្រភេទទិន្នន័យដែលភ្ជាប់មកជាមួយជាច្រើនដូចជា integers floats strings and booleans integers គឺជាលេខទាំងមូល floats គឺជាលេខដែលមានចំណុចសភាគ strings គឺជាលំដាប់នៃតួអក្សរហើយ booleans គឺជាតម្លៃពិតឬមិនពិតនៅក្នុងកូដនេះយើងកំពុងកំណត់ variable ចំនួន 4x ត្រូវបានកំណត់ integer និង y ត្រូវបានកំណត់ float name ត្រូវបានកំណត់ string ហើយ student ត្រូវបានកំណត់ booleans ចំណុចទី3គឺ operators Python មានប្រតិបត្តិការជាច្រើនដូចជាបូកដកគុណចែកសំណល់និងស្វ័យគុណចំណុចទី4គឺ control flow Python មានរបៀបគ្រប់គ្រងដំណើរការនៃការ run code ជាច្រើនដូចជា if else for loop និង while loop នៅក្នុងកូដនេះយើងប្រើពាក្យ if else ដើម្បីពិនិត្យមើលថាតើតម្លៃ x គឺវិជ្ជមានឬអវិជ្ជមានបន្ទាប់មកយើងប្រើ for loop ដើម្បីបោះពុម្ពលេខពី0ដល់4ហើយប្រើ while loop ដើម្បីបោះពុម្ពលេខពី0ទៅ4ដែរចំណុចទី5គឺ function ត្រូវបានប្រើដើម្បីដាក់ជាក្រុមឬផ្លុកនៃកូដមួយជាមួយគ្នាវាត្រូវបានកំណត់ដោយប្រើពាក្យគន្លឹះ def ឧទាហរណ៍នៅក្នុងកូដនេះយើងកំពុងកំណត់មុខងារស្វាគមន៍ឬ greet ដែលយកអាគុយម៉ងឈ្មោះឬ argument name ហើយបោះពុម្ព hello name បន្ទាប់មកយើងហៅមុខងារឬ function ដោយប្រើ argument John ដែលនឹងបោះពុម្ព hello John ចំណុចទី6គឺ classes និង objects class ត្រូវបានប្រើដើម្បីកំណត់ប្រភេទទិន្នន័យឬ data type ផ្ទាល់ខ្លួននៅក្នុង Python object គឺជាការតំណាងនៃ class មួយឧទាហរណ៍នៅក្នុងកូដនេះយើងកំពុងកំណត់ថ្នាក់ student ដោយប្រើវិធីស្ថាបនាឬ constructor method init ដែលយក argument name និង age constructor method ចាប់ផ្ដើមតម្លៃនៃ name និង age សម្រាប់ object នៃ class student បន្ទាប់មកយើងកំពុងបង្កើតវត្ថុពី student 1និង student 2នៃ student class ហើយកំណត់តម្លៃទៅ attribute name និង age របស់វាជាចុងក្រោយយើងបោះពុម្ព attribute student 1និង age នៃ student 2ដែលនឹងបោះពុម្ព John និង22ខ្ញុំសង្ឃឹមថាការបង្រៀននេះមានប្រយោជន៍ក្នុងការផ្ដល់នូវទិដ្ឋភាពទូទៅនៃមូលដ្ឋានគ្រឹះនៃការរៀន Python បន្តអនុវត្តសាកល្បងជាមួយកូដផ្សេងហើយអ្នកនឹងក្លាយជាអ្នកជំនាញក្នុងពេលឆាប់នេះសូមអរគុណសួស្តីអ្នកនរគ្នាtrongវីដេអូថ្ងៃនេះខ្ញុំផ្លាយដោយសារ script កូដរូបភាពហើយការបញ្ចូលសំឡេងអីទាំងអស់ហ្នឹងវាបង្កើតឡើងដោយ AI ឬមួយក៏បញ្ញាសិប្បនិម្មិតហ្នឹងហើយចូលមកដំណើរការពីការបង្កើតវីដេអូហ្នឹងហើយមាន tools 3 tool ទី1គឺ ChatGPT ដែលខ្ញុំយកមក generate script និងកូដដែលយើងបានមើលហើយហ្នឹងប៉ុន្តែបង្កើតហ្នឹង script ហ្នឹងវាចេញមកជាអង់គ្លេសទេអញ្ចឹងខ្ញុំត្រូវការបកប្រែទៅខ្មែរចឹង tool ទី2ហ្នឹងខ្ញុំប្រើ Google Translate ដើម្បីបកប្រែ script ហ្នឹងទៅជាខ្មែរតែយើងដឹងស្រាប់ហើយវាអត់សូវល្អទេអញ្ចឹងខ្ញុំត្រូវការបន្ថែមថយពាក្យមួយចំនួនហើយទោះបីជាខ្ញុំបន្ថែមថយប៉ុណ្ណឹងហើយខ្ញុំមានអារម្មណ៍ថាវានៅតែពិបាកដោយសារយើងដឹងហើយភាសាកូដវាអញ្ជើញជាអង់គ្លេសហើយវាប្រើពាក្យកលឹះអង់គ្លេសជាច្រើនអញ្ចឹងយើងបកប្រែមកខ្មែរមកពេលខ្លះវារៀងប្រមាថដែរពេលបាន script មកហើយខ្ញុំប្រើ tool ទី3ដែលមានឈ្មោះថា v.io វាធ្វើការបញ្ចូលសំឡេងជាខ្មែរហើយយើងនឹងស្រាប់ហើយបញ្ចូលសំឡេងជាអង់គ្លេសវាយ៉ាងស្រួលទេតែដល់ពេលខ្មែរវាពិបាកដែរប៉ុន្តែ AI ឥឡូវវាធ្វើបានល្អជាងមុនហើយខ្ញុំមិនដឹងថាអ្នកនរគ្នាគិតមិនទេប៉ុន្តែសម្រាប់ខ្ញុំវានៅតែរៀងពិបាកស្ដាប់ហើយពេលអង្គុយធ្វើវីដេអូហ្នឹងពេលខ្លះចង់ stress គាត់នៅស្ដាប់សំឡេងវាច្រើនពេកចឹងពេលប្រើ tools អស់ហ្នឹងហើយខ្ញុំនៅតែយកវីដេអូវាមកកាត់តថែមដើម្បីដាក់រូបដៃច្អល់អីឲ្យស្រួលមើលតាមវីដេអូហ្នឹងហើយនឹងដាក់ audio effect តិចតួចចឹងអ្នកនរគ្នាគិតយ៉ាងណាចំពោះវីដេអូនេះហើយខ្ញុំគិតថាបើ content ជាអង់គ្លេសប្រហែលវាស្រួល generate ឬមកក៏ automate ជាងប៉ុន្តែដល់ពេលដាក់ជាខ្មែរចឹងវាពិបាកដែរវីដេអូចប់តែហ្នឹងហើយចង់ឲ្យថាមិនខ្ញុំខ្ជិលធ្វើវីដេអូហើយទៅឲ្យ AI ធ្វើវីដេអូឲ្យអីទេវីដេអូនេះវាត្រូវការចំណាយពេលច្រើនដើម្បីស្រាវជ្រាវរកមើលធ្វើដែរចឹងជួយ subscribe ផងទៅជួបគ្នាវីដេអូក្រោយដែលមិនជា AI អ្នកធ្វើឲ្យ